ជីវិតទន់សម័យមន្ត្រីពេទ្យសัตว์បង្ក្រាបមន្ត្រីជាង 2000 ក្បាលលួចនាំចូលខុសច្បាប់ពីប្រទេសថៃសัตว์មន្ត្រីជាង 2000 ក្បាលត្រូវបានមន្ត្រីពេទ្យសัตว์ខេត្តបន្ទាយមានជ័យសហការជាមួយនឹងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចក្រសួងហត្ថលេខានិងនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចខេត្តបង្ក្រាបបានកាលពីយប់ថ្ងៃទី 6 ខែមេសាគណៈដឹកតាមរថយន្ត 2 គ្រឿងចេញពីច្រករបៀងមកដល់ក្រុងសេរីសោភ័ណ្ឌ លោកហុយទួយប្រធានការិយាល័យផលិតកម្មនិងបសុជាបាលមន្ត្រីកសិកម្មខេត្តបានឲ្យដឹងថាដើម្បីធានាសុវត្ថិភាពមហោបាហាជូនដល់ប្រជាពលរដ្ឋក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរកងកម្លាំងសម្បត្តិកិច្ចបានសហការចុះបង្ក្រាបបានរថយន្តដឹកសត្វមន់ចំនួន 2 គ្រឿងផ្ទុកទៅដោយមន់រស់សរុបជាង 2000 ក្បាល លោកបានបន្តថារថយន្តទាំងពីរខាងលើបានដឹកសត្វមន់ខុសច្បាប់ទាំងនោះពីប្រទេសថៃតាមច្រករបៀងអូ3ជាន់ស្ថិតនៅក្នុងឃុំអូ3ជាន់ស្រុកអូជ្រៅនិងច្រករបៀងបន្ទាយទី1ឃុំទួលពងរស់ស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យក្រោយបង្ក្រាបបានរថយន្តដឹកសត្វមន់ទាំង 2 គ្រឿង ត្រូវបានបញ្ជូនមកកាន់មន្ទីរកសិកម្មខេត្តដើម្បីត្រួតពិនិត្យឃើញថាគ្មានលិខិតស្នាមត្រឹមត្រូវតែមានសុខភាពល្អនិងមានសត្វមន់មួយចំនួនងាប់ដោយសារតែការដឹកជញ្ជូនមានសភាពចង្អៀតរួមផ្សំនិងអាកាសធាតុក្តៅផងដែរ